ហ្នឹងពីរដើមហ្នឹងមិនពីរផ្លែហ្នឹងពីរដើមហ្នឹង ហឹម សាហាវ នេះមកលេងចការបងទូច fan fan គ្រូសេវកង់ដើមនេះប៉ុន្មានឆ្នាំទូច អានេះអ6 10ហើយគ្រូ 6 10ឆ្នាំដែរ អានេះ4ល្មក បាទ ពីរដើមហ្នឹង4ល្មកផ្លែ ពីដើម4មកអាដើមនេះប៉ុន្មានគ្រាប់ប៉ុន្មានផ្លែផ្លែឆ្មា អានេះសម្រាប់ជាជិត200គ្រាប់ម្ដង បាទ ម្ដងជិត2អាដើមនេះ260អាដើមនេះអដើមនេះអជិត200ដើម ហឹមតែមើលស្អាតណាស់មើលកម្លាំងអីនៅពេញបឹបបឹបពេញបឹបមកនេះទូច បាទបាទ អានេះបើយើងពីឆ្នាំទៅសិតតែ200ជាងចាអាឆ្នាំមុនមួយគ្រូសេះហ្នឹងធ្វើធម្មតាទៅប៉ុន្មានកាលឆ្នាំមុនមួយទៀតហ៎ តែខាងមុនផងនេះបានតិចទេចាំ តិច ចូលមកខាងសេះហ្នឹងបានច្រើនឆ្នាំហ្នឹង ហឹមតងដើមនៅកម្លាំងទាំងអស់ហ្នឹងទូច ឡើងឡើងឡើង ទាំងអស់ប៉ុន្មានដើមទូចទាំងអស់ អស់ហ្នឹងក៏140ដើម 140ណា តាំងតែហូបតាអាទៅយកថាមិនចូលទៀតហើយចូល160 170 អូ160 170ហើយមិនទៅតាក់តងនឹងទិន្នផលជាមួយនឹងសេះប្រកង់ឆ្នាំនេះ កើន កើតនេះ កើនជាងពាក់កណ្ដាល ការជាងវគ្គកណ្ដាលទៀតណាមែនទេ 100ហ្នឹង ការខ្លាំងបាទ បាទរូបបាទ ហើយផ្លែអីមិនដែររូបរាងផ្លែស្អាតប៉ុណ្ណា ស្អាត ហឹមឆ្ងាញ់មិនទៅ ឆ្ងាញ់រសជាតិហើយសបកស្ដើង ហឹម អ្នកអ្នកទិញគេចូលចិត្តបណ្ដោយគេសួររហូតហ្នឹង ហឹមហឹម បាទខាងពេញឥឡូវរហមករហូតទៀតអត់មាន មួយខាងយើងសុំឲ្យអ្នកកាត់គេគេសួរមកគេថាយើងប្រើផលិតផលអី ហឹម គឺយើងប្រាប់ទៅគឺចូលចិត្តមកទិញបណ្ដោយ ហឹមហឹម សូម្បីតែភ្ញៀវមកពីខាងកំពតហើយក៏សួរថាយើងប្រើប្រាស់ផលិតផលអីចឹង ហឹម ហើយយើងប្រាប់ថាប្រើហាងសេវកង់គេថាបងប្រើអាហ្នឹងគេรู้ដៃគូខ្ញុំអ្នកប្រើគឺមកយកទាំងអស់អស់បណ្ដោយ បាទ បាទ ហើយអញ្ចឹងជាទូទៅទៅហើយប្រមូលផលចប់ទីមួយយើងនិយាយថាទិន្នផលគឺល្អណាស់នេះ ល្អគ្រូល្អ ទាំងរូបរាងទាំងទំហំផ្លែទាំងបរិមាណផ្លែនេះអាអាខាងក្រោយនេះប៉ុន្មានឆ្នាំប៉ុន្មានឆ្នាំ នេះវាចូល7 10ឆ្នាំ 7 10នេះមិន100ប៉ុន្មានគ្រាប់ឬក៏200អាដើមនេះ អាណាហ្នឹងចិត្ត200រាប់ល្អល្អរាប់ល្អល្អហ្មងវា170គ្រាប់ ហឹម បាទតាំងអារៀងអារៀង ស្ទើរណា ស្ទើរវាចូលដល់200គ្រាប់ជាង 200គ្រាប់ណាបងប្អូនដល់ឥឡូវមកជួប fan ខាងគ្រូឡុងសេវកង់មួយគ្នាឆ្នាំនេះឆ្នាំទី2ហ្នឹង ឆ្នាំទី2គ្រូ ឆ្នាំទី2ហើយឆ្នាំនេះគឺគាត់បានផលជាទីគប់ចិត្តណា បានច្រើន បាទបានច្រើនហើយមិនទៅមួយទៀតដែលយើងមើលសុខភាពតរេនយើងក្រោយប្រមូលផលចប់ ល្អគ្រូ បាទ អត់វាអត់អន់ល្អហ្មង ល្អហ្មងណាបាទបាទស្លឹកបងប្អូន ស្លឹក ស្លឹកស្លឹកគ្រឹះស្លឹកប្រមូលផលចប់ បាទ ហើយចេញត្រួយម៉ែភាគរយឥឡូវត្រួយថ្មីស្លឹកថ្មី គ្រូមិញចេញខ្លាំងដែរច្រើនទេថាជិតថា70អីច្រើន 70 80ហ្នឹង បាទគ្រូ ហើយបានដាក់អីខ្លះហើយបាទកណ្ណា ដាក់ម៉ៃហ្វឺតដាក់55ខាងទមុនមួយសេះហ្នឹង បាទ បាទ ជំនួសឬអីម៉ែដងម្ដងពីរក៏ម្ដង អឺពីរ ពីរដងណានេះបងប្អូនមកលេងចការបងទូចចការខាងបីស្រុកបងប្អូននៅខាងរតនគិរីនៅខាងបីស្រុកហើយឆ្នាំនេះជាឆ្នាំទីទីទី1ដែលគាត់បានប្រមូលផលចប់នេះហើយនឹងចាប់ផ្ដើមចូលរដូវថ្មីទូចណែបងប្អូនណានៅផ្លែទេដើមនេះនៅផ្លែប៉ុន្មានទូច នេះនៅហើយចូលជិត10គ្រាប់ទៀតគ្រូនេះ យ៉ានៅសល់ជិត10គ្រាប់ទៀតណា បាទ បាទជម្រាបសួរប្រូនៅសល់ជាង10គ្រាប់ទៀតណានេះ បាទបាទនេះ ដើមនេះសិតតែដើមពេញពេញហ្នឹង អាពេញពេញកាត់អស់ហើយច្រឡក់ក្រោយ ហឹមចឹងឆ្នាំនេះគឺគាត់បានផលហើយសំខាន់ជាងគេបងប្អូនមើលតរេណាដើមធំណាចុះជំងឺអឺបងមួយទៀតអាបញ្ហាគល់អីមិនដែរកាត់បន្ថយភាគច្រើននេះ បាទនិយាយរួមទៅយើងបានវា5ជាច្រើនវាធំបីទៅសាច់ឥឡូវដោះមើល មើលមើលមើលគល់តិចមើលមើលតិចនេះដើមនេះសិតតែក៏10ឆ្នាំប្រហែល7 10ឆ្នាំដែរ បាទគ្រូអានេះតាំងពីប្រើតាមគ្រូមកដោះសាច់មកនេះសាច់វាដោះមក ហឹម នេះសាច់ដោះវិញនេះ ហឹម ពីមុនឡើងអាលួយវល់ប្រយ អានេះប៉ុន្មានគ្រាប់ឆ្នាំនេះ អានេះច្រើនអានេះចូលហើយជិត200និយាយរួមទៅសិតតែ200ជាងទាំងអាអាហ្វាធ្វើស្អាត សឹងស្ទើរនឹងអីយើង200ជាងណា បាទគ្រូបាទ ហើយមើលទៅបងប្អូនមើលដើម200ជាងគ្រាប់ណាមើលឲ្យស្អាតណាស់ដើមនេះបងប្អូនដើមនេះមើលឲ្យស្អាតហើយ ហើយស្លឹកអត់អន់ទេមួយស្លឹក មួយស្លឹកហ្នឹងមើលខាងក្រៅវិញនេះចេញមើលរូបរាងខាងក្រៅណា នេះខាងក្រៅនេះ នេះខាងក្រៅវាត្រួយមកនេះបងប្អូនណាត្រួយមកហើយបាទនេះត្រួយចេញនេះបងប្អូនណា ត្រួយចេញហើយហ៎បាទចឹងឆ្នាំទៅនេះគឺអត់មានចោលដើមណាទេនេះ អត់ចោលគ្រូផ្លែ បាទ គ្រប់ទាំងអស់បង ចាស់ទូមួយទៀតមានអាលួយផ្លែថប់ផ្លែអីមិនទៅលួយ អត់គ្រូខ្ញុំអត់មានផង អត់ទេសើ ឆ្នាំទៅកាលខ្ញុំឆ្នាំទៅមានតិចតួចតែឆ្នាំនេះខ្ញុំប្រើខាងក្រុមសេអត់មានឡើយ អឺ បាទ កាត់ទៅគឺស្អាតស្អាតមកណា ស្អាតស្អាតហ្មង អឺបងណាផ្លែផ្លែស្អាតដើមស្អាតផ្លឹកស្អាតណាស្អាតមកអែមជំងឺអីកាត់បន្ថយហើយសំខាន់ជាងគេបងប្អូនដឹងហើយថាធ្វើទុរេននៅពេលដែលប្រមូលផលចប់ក្នុងរយៈពេលកន្លះខែប្រមូលផលចប់គឺទុរេនយើងត្រូវដើរត្រួយណាបងប្អូននេះដើរកាលណាថាទុរេនយើងដើរត្រួយមានន័យថាសុខភាពទុរេនរបស់យើងគឺប្រសើរណាមានន័យថាសុខភាពក្រោយប្រមូលផលគឺដើរហើយចាស់ក្តៀងនេះមិនមើលលោកគ្រូបញ្យល់ថាមិនក្តៀងថាមិនមើល ទុក បាទ គ្រូបញ្យល់ មិនទៅបានទៅទុកវា ទុកគ្រូបញ្យល់វាទុកទុក ទុកទៅមិនទៅហ្នឹងមិនប្រយោជន៍អីខ្លះ ប្រយោជន៍គឺប្រើបាក់ក្លូហ្នឹង អឺប្រើបាក់ក្លណាតាមពុះមែកណា បាទ អញ្ចឹងបងប្អូនដែលតែងមែកហើយក្រោយប្រមូលផលចប់តារ៉េនមានក្តៀងគឺរក្សាទុកកាលណាតែរក្សាទុកមានន័យថាធ្វើឲ្យមែកនេះវាសារធាតុចិញ្ចឹមដើមមកមែកវិញបានល្អណាបាទហើយមួយទៀតនៅពេលដែលក្តៀងនេះចាប់ផ្ដើមចាស់អញ្ចឹងក្តៀងនេះអាចសន្សំធម៌ពលណាទៅដល់មែកវិញដល់ណាដល់មែកវិញហើយមួយទៀតបងប្អូនដែលត្រូវការប្រើប្រាស់បាក់ក្លនៅពេលអំឡុងពេលដែលយើងធ្វើផ្កាគឺយើងអាចបាញ់ក្នុងក្រៅហើយបើយើងបាញ់ក្នុងគឺមានក្តៀងនេះគឺវាជួយស្រូបយកសមាសធាតុបាក់ក្លទៅជួយបាទបង្អាក់អរម៉ូនលូតលាស់ណាបាទជំរុញកំណកំណៅភ្នែកផ្កាឲ្យបានស្រស់ល្អណាផ្កាព្រោះការប្រើប្រាស់បាក់ក្លខាងសេវកង់យើងមានវិធីទាំងបាញ់ទាំងក្នុងបាញ់ក្រៅនិងបាញ់ក្នុងសុទ្ធបងប្អូនណាណាបាទ អត់មានដើមណានេះទេទូចមើលទៅដូចជាអែមល្អណាស់នេះដើរតាមធំធំ ធំ លាស់ត្រួយអស់ណា ត្រួយ ហូនណានៅយើងខាងខាង3ស្រុកនេះជាការទូចឯងចាត់ទុកឲ្យអ្នកដែលមានតរេនដើមអាយុច្រើនហ្នឹងមែនទេ ខ្ញុំនឹងហ្វីក៏មានហ្វីក៏អាយុច្រើនដែរ បាទ ខ្ញុំហ្នឹងហើយ ខ្ញុំឲ្យលោកប្អូនហ្វីអើអង្គទូចឯងហ្វី បាទ ព្រោះនៅខាងនេះភាគច្រើនដូចអត់សូវមានអ្នក10ឆ្នាំលើទេមែនទេអត់សូវមានទេ តាមខ្ញុំដឹងមកមានឃើញដើរជួបមាននឹងហ្វីនឹង អើបងអូនហ្វីណាបងអូនហ្វីបងអូនហ្វីហ្នឹងគេសែនចកា នេះលើផ្លែទៀត ណាបាទបងបានលាស់ត្រួយមកណាលាស់ត្រួយមកនេះលាស់ត្រួយមកហើយគល់ហ្នឹងគឺឆ្នាំមុនមុនមកនេះបងប្អូនណាគល់មើលគល់តិចមើលណាឆ្នាំនេះ ឆ្នាំទៅអីមើលអត់យល់តាំងពីខ្ញុំប្រើប្រាស់មើលខាងក្រុមហ៊ុនមកនេះដោះសាច់វិញអស់ហើយ អឺ នេះសាច់ដោះវិញហើយពីមុនវិញឡើងលួយអស់ ណាលួយណា យើងបានតាមលោកគ្រូគ្រូឡងប្រាប់មកនេះដោះសាច់នេះសាច់ថ្មីមក បាទណានេះជាអាយុច្រើនចឹង ដើម ដោះ ចឹងមែនគូ200គ្រាប់ជាងហ្នឹងណា អានេះ200 លើមានទៀត 200គ្រាប់ជាងឥឡូវនេះនៅសល់ទៀតណា បាទសល់ទៀត ហើយកណ្នេះមានទុំឯងកណ្ដឹង នេះទុំធ្លាក់បាត់មានស្នាមស្នាមសត្វហូបនេះ ឆាត់ហូបហ៎ អូនេះលោកគ្រូនេះទុំហ្នឹងសត្វហិចចោះ ទុំអត់ទុំអត់ទេតន់ទុំហ្នឹងមិនដឹងអី អេដល់ទៅវិញសត្វហ្នឹងចោះអត់ ចោះឲ្យទុំនេះគល់បងប្អូនណា បាទ នេះនេះអានេះបងឯងព្យាបាលពីឆ្នាំទៅឬក៏អី ព្យាបាលតាមទៅតាមលោកគ្រូប្រាប់ហ្នឹង អានេះដាក់អីខ្លះបងព្យាបាលនេះ នេះព្យាបាលយូរចង់ភ្លេចខ្លួនឯងហ្នឹង មានដុកទ័រឬមួយ បាទ នឹងមេ ដុកទ័រឬនឹង ភីរ៉ាម ភីរ៉ាម ឬក៏ដុកទ័រឬជាមួយស៊ីមេបារកាត បាទហ្នឹង នេះដោះសាច់វិញស្អាតណាស់ សាច់ដោះហើយ អានេះមានន័យថាប្រមូលផលចប់ហើយគឺអត់មានអត់មានហៀអីទេណាតាមនេះយ៉ាងនិយាយថាហៀទឹកមុខរបួសថ្មីហ៎នេះស្ងួតល្អស្ងួតល្អនេះបងណាជាបាត់ហើយនេះ អញ្ចឹងបងប្អូនដែល ដែលព្យាបាលតរេនយើងមានវិធីពីរទី1បងប្អូនខ្លះគាត់កោសគាត់កោសហើយគាត់ឆាកសាច់លាបមកវិធីទៀតនេះបងប្អូនមើលនេះមានន័យថាគាត់គាត់បានគេហៅថាជាសាច់ហ្នឹងជាសាច់ស្អុយចោលនេះ បាទបាទ នេះមកជាសាច់ស្អុយចោលជាសាច់តែមុខរបួសហ្នឹងគឺទៅពេលដែលចាប់ផ្ដើមជាគឺស្ងួតលឿនហើយនឹងដោះសាច់មកវិញបានល្អ ពីមុននោះដល់ដល់នេះតែឥឡូវដោះមកដល់វែងណាស់ចិត្តដល់គ្នាវិញហើយ អឺ បាទនេះ អញ្ចឹងនេះជាវិធីមួយដែលបងប្អូនធ្វើក្នុងការព្យាបាលព្រោះការព្យាបាលតារ៉េននេះវាទីមួយចំណុចដែលត្រូវការតាមដាន តាមដានពិសេសគឺប្រមូលផលចប់ដែលបងប្អូនត្រូវស្ដារការលូតលាស់ស្ដារការលូតលាស់បញ្ចេញត្រួយជួយស្លឹកអីហ្នឹងគឺ បញ្ចេញរឹសហ្នឹងគឺមួយទៀតគឺបងប្អូនត្រូវតាមដានជំងឺហើយជំងឺលើតារ៉េនគឺជាជំងឺមួយដែលតែងតែយាយីទៅលើលើដើមដងឬអីផ្សេងផ្សេងៗគឺថប់គេហៅជំងឺគេហៅអន្ទោលតាមប្រាននៃនៃតំណាំតារ៉េនអញ្ចឹងប្រសិនបើយើងមានវិធីការពារឬក៏យើងមានការព្យាបាលវាឲ្យបានលឿននោះប្រសិទ្ធភាពនៃប្រសិទ្ធភាពនៃការព្យាបាលវាគឺបានល្អណាបាទដើមនេះមួយទៀត ដើមត្រួយមក ហើយនេះគឺត្រួយដែរណា បាជាបាផ្លែរយោនេះ ព្យាបាលព្យាបាលផងយកផ្លែផងទូចនេះព្យាបាលផងនេះនេះមករបួសនេះអត់តន់ស្ងួតទេអត់តន់ដោះសាច់ទេ ភ្លៀងរងថ្ងៃពេកភ្លៀង ហឹមណានេះតែរៀងស្ងួតដែរអានេះទូចនេះស្ងួតដែរតែអានេះពកចង់ដោះសាច់វិញនេះនេះនេះដោះសាច់វិញតាទូចនេះ ដោះសាច់ទៅគ្រូណា ដោះសាច់វិញអានេះក៏10តាម16 10ឆ្នាំដែរណាOK អញ្ចឹងទូចតាមដានតាថែមតទៅនឹងមុខរបួសហ្នឹងហ៎បង បាទ មុខរបួសហ្នឹងគឺយើងព្យាបាលទៅដើម្បីឲ្យតរេនយើងប្រសើរឡើងវិញអរគុណច្រើនសម្រាប់សហការមួយសិស្សបក